វាស្នាមមើលមិនឃើញពីមុនរស់នៅផ្ទះតូចដើរបេះរំចង់ពេលនេះឡុងម៉ានីនបង្ហាញរថយន្តនិងផ្ទះវីឡាតម្លៃរាប់លានដុល្លារនិយាយដល់ស្រីស្អាតមានឈ្មោះឡុងម៉ានីនប្រិមិត្តមួយចំនួនច្បាស់ជាបានជ្រាបរួចមកហើយថាអ្នកមានស្រុកកំណើតនៅខេត្តកំពតបច្ចុប្បន្នជាម្ចាស់ក្រុមហ៊ុនផលិតផលថែរក្សាសម្រាប់អឹមអិននិងប្រែនវ៉ាវដោយទទួលបង្កើតប្រែនគ្រប់ប្រភេទទៀតកាលពីចុងឆ្នាំ2021អ្នកមីម៉ាយ កូនមួយរូបស្រស់ឡុងម៉ានីនបានប្រកាសដំណឹងចែកផ្លូវជាមួយតារាចម្រៀងថុលសុភិតិយ៉ាងភ្ញាក់ផ្អើលក្រោយជួបឧបសគ្គមួយចំនួនដោយត្រូវប្រើប្រាស់បណ្ដាញសង្គមមួយចំនួនយល់ឃើញថាពួកគេមិនស័ក្តិសមនឹងគ្នាទោះជាយ៉ាងណាពួកគេបានប្រកាសត្រូវរើគ្នាវិញហើយក្នុងឱកាសឆ្លងឆ្នាំថ្មីកន្លងទៅនេះរំលឹកដល់រឿងអតីតកាលពេលមុនស្រីស្អាតរូបនេះប្រកាសបែកផ្លូវ3ថ្ងៃនោះ នាងបានបង្ហោះវីដេអូនៅក្នុងTikTokដោយប្រាប់ថាផ្ទះវិឡាដែលកំពុងសាងសង់មានតម្លៃ1,46,000ដុល្លារធ្វើទុកជាកាដូសម្រាប់ខ្លួនឯងនៅថ្ងៃទី21មិថុនាពី2023ជាថ្ងៃគម្រប់ខួប26ឆ្នាំរបស់នាងជាមួយគ្នានោះអ្នកមីម៉ាយរូបនេះបានអរគុណភាពក្រដែលធ្វើឲ្យនាងតស៊ូសល់ផ្ទះ8កន្លែងក្នុងនោះផ្ទះតម្លៃខ្ទង់លាន 13កន្លែងដោយឡែកនៅថ្ងៃទី22កុម្ភៈ ឡុងម៉ានីនបានបង្ហោះរូបថតបង្ហាញជីវិតអតីតកាលរបស់ខ្លួនដើរបេះរំចង់រកត្រីតាមវាលស្រែរស់នៅផ្ទះតូចធៀបនឹងជីវិតបច្ចុប្បន្នស៊ីវិល័យជាមួយនឹងផ្ទះតម្លៃខ្ទង់លានដុល្លារនោះភ្ជាប់ជាមួយរូបថតទាំងនេះអ្នកនាងឡុងម៉ានីនបានក្រើនរំលឹកថាបើយើងកើតមកជាកូនអ្នកក្រត្រូវចេះតស៊ូឡើងការតស៊ូភាពស្មោះត្រង់ការអត់ធ្មត់និងនាំយើងទៅរកភាពជោគជ័យក្នុងជីវិតនៅថ្ងៃណាមួយ ដើមតើអ្នកចូលចិត្តមើលងាយគេធ្វើជាមនុស្សក៏មើលងាយមនុស្សព្រោះវាស្នាមមើលមិនឃើញទេចាជាការពិតណាស់ជីវិតគឺជាការតស៊ូនេះគឺជារូបភាពមួយចំនួនរបស់ស្រីស្អាតឡុងម៉ានីនកាលគាត់នៅខេត្តកំពតស្រុកកំណើតអំឡុងពេលដែលគាត់នៅក្មេងៗគឺគាត់មិនមែនជាកូនអ្នកមាននោះទេគឺការមានបាននេះគឺជាការតស៊ូដោយញើសឈាមរបស់គាត់ពិតៗគឺមិនសរសើរមិនបានឡើយ អរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា